គណៈធម្មភាពនឹងលើកយកពជាដកមួយឈ្មោះភូជាជានិយាជាដកដើម្បីទៀនដល់ពុទ្ធបរិស័ទរឿងហ្នឹងនិយាយទៅរឿងសេះពោធិសត្វពោធិសត្វលោកមានពេលខ្លះលោកកើតជាសត្វដេរឆានចឹងដែរលោកកើតជាសេះប៉ុន្តែសេះហ្នឹងជាសេះរបស់ពរិជាសេះមង្គលហើយគេសម្រាប់ធ្វើសង្គ្រាមបកែខ្លាំងមានធំសន្ទុះលឿនខ្លាំងមែនតើពេលមួយមានស្ដេច7អង្គនៅជុំវិញនគរហ្នឹងគេសហការគ្នាដើម្បីមកវាយយកនគរពរិជារបស់ពោធិសត្វហ្នឹងហើយមហាក្សត្រក៏លោកក៏ហៅមន្ត្រីថាធ្វើម៉េចដើម្បីតតាំងច្បាំងជាមួយនឹងស្ដេច7អង្គនឹងទៀតបានអាមាត្យប្រាប់ថាក្នុងចំណោមទ័ពរបស់យើងមានតែទ័ពសេះទេដែលខ្លាំងជាងគេហើយមានតែសេះពោធិសត្វនេះទេដែលអាចទៅច្បាំងឈ្នះពរិជាទាំង7នឹងបានបានពរិជាថាអើយកទ័ពណាក៏យកទៅឲ្យតែច្បាំងឈ្នះពរិជា7នឹងព្រះពោធិសត្វគេពាក់អាវក្រោះឲ្យពីលើដូចថាមានចិត្តនឹងក្លាហានមុះមុតណានៅឃើញថាទៅសំធ្វើឲ្យឈ្នះហ្មងសម្លាប់ស្ត្រូវនឹងអស់ហ្នឹងវាមានពេលខ្លះសុបិថាព្រះពោធិសត្វហើយហ្នឹងនៅតែមានឱកាសធ្វើអំពើបាបកម្មសម្លាប់ជីវិតអីយ៉ាងដែរស្រាប់តែលោកទៅវាយព្រះជា1 2 3 4 5 6ឈ្នះប៉ុន្តែជាអកុសលត្រូវរបួសមិនមែនខ្លាំងឯងរហូតក៏អាមាត្យទាហាននឹងគេចាប់យកព្រះអង្គមកឲ្យដេកនៅនឹងទ្វារនគរហ្នឹងពពុទ្ធិស័តសេះហ្នឹងគិតថាបើគេមិនឲ្យអញទៅច្បាំងអាទី7ទេគឺថានឹងចាញ់សង្គ្រាមហើយស្ដេចទី7នឹងមកយកនគរហ្នឹងបានហើយពួកអាមាត្យប្រុងដោះយកអាវក្រោះដែលពាក់សេះហ្នឹងយកទៅឲ្យសេះផ្សេងទៀតពពុទ្ធិស័តនឹកឃើញនិយាយប្រាប់ពួកទាហាននឹងថាជួយគ្រាខ្ញុំឡើងខ្ញុំចង់បំពេញភារកិច្ចនឹងឲ្យចប់ចុងចប់ដើមពួកទាហាននោះនឹកស្រឡាញ់ពពុទ្ធិស័តផងអាណិតផងហើយក៏តាមចិត្តរបស់ពពុទ្ធិស័តក៏គ្រាឡើងពាក់អាវក្រោះសាថ្មីក៏ចូលទៅច្បាំងម្ដងទៀតក៏យកឈ្នះពរិជាទី7ហ្នឹងបានទៅប៉ុន្តែត្រឡប់មកវិញទ្រុនរុនទរាមែនតែនចូលមកនគរវិញអ្នកស្រុកអ្នកភូមិពរិជាមកទទួលទៅដល់ក្នុងវាំងគ្រាន់តែដោះយកអាវក្រោះហ្នឹងពលសត្វហ្នឹងក៏ស្លាប់ទៅតាមយថាកម្មទៅអញ្ចឹងរឿងហ្នឹងព្រះអង្គប្ររពចំពោះភិក្ខុដែលមកបួសហើយខ្ជិលហើយលះបង់ការព្យាយាមមិនប្រឹងប្រែងហ៊ានសោតមិនប្រឹងប្រែងប្រតិបត្តិធម៌អញ្ចឹងព្រះអង្គសម្ដែងថាណែសូម្បីតែតថាគតធ្លាប់កើតជាសត្វដេរិឆានជាសេះហើយចិត្តដល់នឹងដឹងថាខ្លួនឯងចិត្តនឹងស្លាប់ទៅហើយក៏ដោយប៉ុន្តែព្យាយាមរហូតបានសម្រេចហើយបានស្លាប់ក្រោយហ្នឹងគាត់សមាភិបគាត់សរុបមកវិញថា
ជីវិតហ្នឹងវាមិនមែនចេះតែស្រួលស្រួលងាយងាយទេជីវិតហ្នឹងមានបញ្ហាច្រើនណាស់សំបីរោស៊ីក៏ពិបាកធ្វើការពិបាកមានគ្រួសារចិញ្ចឹមកូនពិបាកធ្វើកិច្ចការងាររាជការក្តីឯកជនក្តីវាពិបាកហើយមានកាន់គម្រោង project ណាមួយហ្នឹងក៏វាពិបាកប៉ុន្តែតើមានស្មារតីតស៊ូមុះមុតមួយជំហានទៅមុខដួលក៏ត្រូវតែដើរមកជំហាននឹងសិនដែរដើម្បីបង្ហាញថាយើងបានចាប់ផ្ដើមការងារនឹងហើយបើដួលចាំយើងងើបបន្តទៅទៀតងើបហើយបន្តដំណើរទៅទៀតអរគុណច្រើនសូមនមស្ការចំពោះព្ររតនត្រ័យដោយសេចក្តីជាថ្លាសូមថ្វាយបង្គំធារានុធារៈគ្រប់អង្គនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់កម្មវិធីថ្ងៃនេះតកតងនឹងរឿងខ្ជិលម្ដងសុទ្ធតែជាមនុស្សហើយធ្លាប់ជួបបាត់ពិសោធន៍រឿងខ្ជិលនឹងទាំងអស់គ្នាព្រះអង្គសម្ដែងនៅក្នុងឯកនិបាតអង្គុត្រនិកាយរឿងថាមូលហេតុអីដែលនាំឲ្យអាខ្ជិលនឹងវាចេះតែកើតឡើងអាណាកើតឲ្យវាចេះតែចម្រើនឡើងចំណុចមួយដែលព្រះអង្គលើកឡើងគឺថារឿងអ្នកបដាច់បដោយអប់សុកចេះតែស្រួលទៅស្រួលទៅស្រួលទៅទៅដេកស្រឡាញ់តែពូកស្រឡាញ់តែខ្នើយស្រឡាញ់តែភួយអញ្ចឹងទៅហើយនឹងមួយទៀតហ្នឹងគឺថាអ្នកហូបច្រើនអ្នកហូបច្រើនក៏នាំឲ្យខ្ជិលដែរយើងហៅខ្មែរយើងហៅថាពុលបាយហើយអ្នកមួយទៀតហ្នឹងគឺថាបដោយចិត្តលលេះលលោះទៅគិតអីក៏គិតទៅតាមដំណើរអត់មានស្មារតីទេប៉ុន្តែព្រះអង្គសម្ដែងត្រឡប់មកវិញថាតើមានមូលហេតុអីដែលនាំឲ្យការខ្ជិលនឹងវាបាត់បង់ទៅគឺការពិចារណាទៅដល់សេចក្តីព្យាយាមគឺការប្រឹងប្រែងតស៊ូពិចារណាឧបមាចោះរឿងអ្នកដែលតស៊ូរៀនសូត្រមានក្មេងមួយកាលនៅជំរំថៃគាត់ជាសិស្សរស់នៅជាមួយម្ដាយកំព្រាម្ដាយមេម៉ាយហើយតស៊ូរៀនណាទោះជាថាខ្លួនឯងនឹងរើសអេតចាយរើសដបសបកកំប៉ុងយកទៅលក់ក៏ដោយប៉ុន្តែប្រឹងរៀនម៉ែឪបខំមិនថាម៉ែបខំធ្វើឲ្យឈប់មិនគុំមិនព្រមឈប់ទេតស៊ូរៀនរហូតដល់បាក់ដុបបើទោះជាថាគ្មានសង្ឃឹមពន្លឺណាប្រាប់ថាខ្លួនឯងនឹងអាចរៀនតមហាវិទ្យាល័យក៏ដោយប៉ុន្តែតស៊ូរៀនរហូតដល់ចប់ថ្នាក់បាក់ដុបទៅថ្នាក់ទី12ទៅស្រាប់តែមានអង្គការគេចុះមកគេឃើញគាត់នឹងប្រឹងប្រែងតស៊ូរៀនបានបន្ទូលល្អនៅថ្នាក់បាក់ដុបអញ្ចឹងក៏គេជួយឲ្យទៅរៀននៅសកលវិទ្យាល័យនៅសហរដ្ឋអាមេរិកទៅអាហ្នឹងយើងពិចារណាយើងតាមដានយើងអានមើលជីវិតរបស់អ្នកតស៊ូទើបយើងប្រឹងដែរឥឡូវយើងពិនិត្យមើលជីវិតតស៊ូរបស់ព្រះបរមពុទ្ធសាសនាមហាជនកចោះលោកហែលក្នុងទឹក7យប់7ថ្ងៃទេវតាថាអ្នកឯងល្ងងណាស់អ្នកឯងហែលទឹកធ្វើអី7យប់7ថ្ងៃអ្នកឯងគង់តែស្លាប់តដែលសួរថាអ្នកឯងប្រឹងធ្វើអីព្រះអង្គឆ្លើយប្រាប់វិញថាកើតមកជាប្រុសប្រឹងទៅស្លាប់ថ្ងៃណាស្លាប់ថ្ងៃហ្នឹងទៅប៉ុន្តែធ្វើម៉េចខ្ញុំប្រឹងសិនមិនអាចលះបង់សេចក្តីព្យាយាមហ្នឹងកណ្ដាលទីបានទេហើយដល់អញ្ចឹងយើងគិតមើលពិចារណាមើលថាមានតែការព្យាយាមទេទើបអាចសម្រេចនៅគុណធម៌បានសម្រេចកិច្ចការងារគ្រប់បែបយ៉ាងទាំងអស់ការសិក្សាក្តីការប្រកបមុខរបរទទួលទានក្តីទាំងការប្រតិបត្តិនៅពធនឹងក្តីប្រសិនបើថាយើងខ្ជិលច្អោដល់ម៉ោងហើយមិនទៅរៀនធ្វើម៉េចនឹងចេះបើយើងដល់ម៉ោងហើយត្រូវប្រតិបត្តិពធធ្វើសមាធិវិបស្សនាហើយយើងខ្ជិលយើងច្អោតាម
អាចិតដែលវាខ្ជិលហ្នឹងធ្វើម៉េចនឹងអាចសម្រាប់គុណធម៌ប្រយោជន៍បានតែបើយើងខ្ជិលមិនទៅរស់ស៊ីគិតទៅពីផឹកស្រីផឹកស៊ីហើយដើរលេងប៉ោឡែស្រីញីអូនបងសួរថាតើការងារហ្នឹងវាទៅមុខយ៉ាងដូចម្តេចកើតអញ្ចឹងវាមានតែរឿងយើងប្រឹងប្រែងតស៊ូអញ្ចឹងគឺថាការតស៊ូព្យាយាមជាស្ពានមួយសម្រាប់ចម្លងមនុស្សសត្វអំពីទីដៅដែលឈរក្នុងបច្ចុប្បន្ននេះទៅកាន់គោលដៅដែលខ្លួនចង់បានបើខ្វះសេចក្តីព្យាយាមហើយគ្មានវេទមន្តឬក៏រូបមន្តណាដែលអាចនាំយើងឲ្យបានដល់គោលដៅក្នុងជីវិតបានទេសេចក្តីព្យាយាមគឺជាមូលដ្ឋានយ៉ាងសំខាន់ដែលនាំឲ្យសម្រេចនៅគោលដៅគ្រប់យ៉ាងសូមគេនបុណ្យកុសលដល់កណាគុណចាស់ជូនបុណ្យកុសលដល់ញាតិញោមសូមបានប្រកបតែនឹងសេចក្តីសុខសូមរួចផុតចាកទុក្ខសូមអនុមោទនាធរានធរៈគ្រប់ព្រះអង្គចម្រើនពរញាតិញោមទាំងអស់គ្នានិតទីគតិអប់រំខ្លីៗនឹងលើកយកពីការរៀបចំចិត្តគំនិតឲ្យបានល្អដើម្បីរស់នៅឲ្យបានសេចក្តីសុខក្នុងបច្ចុប្បន្នហ្នឹងក៏ដូចជាទៅសេចក្តីសុខក្នុងអនាគតដែរចិត្តគំនិតរបស់យើងនឹងជាមូលហេតុធំអាចនាំមកសេចក្តីសុខឬក៏នាំមកនៅសេចក្តីទុក្ខបើយើងគិតខុសទុកច្រើនបើយើងគិតត្រូវសុកច្រើនមែនតើអ្នកខ្លះបដាបដោយគិតទៅពីរឿងគេថាឲ្យគេស្ដីឲ្យឬក៏ថារឿងខាតបងព្រាត់ប្រាស់ពីអតីតមកនោះគឺថាក្នុងមួយថ្ងៃមួយថ្ងៃមួយជីវិតនឹងមិនមានសេចក្តីសុកច្រើនទេពីព្រោះគិតទៅពីវិបដិសារីសោកស្ដាយរឿងរ៉ាវដែលកន្លងផុតទៅអញ្ចឹងមួម៉ៅក្តៅក្រហាយពេលគេថាឲ្យអញ្ចឹងក៏កើតទុកម្ដងដល់ពេលគាត់នៅនឹកពាក្យនឹងពាក្យគេស្ដីឲ្យម្ដងទៀតនឹងកើតទុកហើយជួនកាលគេស្ដីឲ្យតាមួយនាទីខ្លួនឯងដេកកើតទុកមួយខែពីរខែមួយឆ្នាំឬក៏ស្នាក់ខ្លះទៅចាំពាក្យមួយជីវិតដេកកើតទុកខាងនឹងមួយជីវិតអញ្ចឹងតើអាហ្នឹងជារឿងមួយឆោតល្ងងរបស់ចិត្តរបស់យើងពាក្យសម្ដីនឹងវាហោះហើរចូលក្នុងអាកាសម្ដងទៅណាបាត់ហើយយើងគាត់ណបំភ្លេចចោលទៅវាចប់ទៅហើយរឿងហ្នឹងប៉ុន្តែដោយសារអាកំហឹងឬក៏ភាពល្ងងខ្លៅនៃចិត្តហ្នឹងធ្វើឲ្យយើងក្តៅក្រហាយរឿងរ៉ាវបន្តិចមួយបើត្រឡប់មកវិញរឿងដែលណាដែលអាចបំភ្លេចបានវាឧបមាដូចជាថានៅក្នុងhard disk computer ឬក៏ flash របស់យើង memory អញ្ចឹងវាពេញហើយអញ្ចឹងតោះឲ្យយើង delete យកអាណាអត់បានការបានការហ្នឹងចេញខ្លះអាហ្នឹងទើបវាមានកន្លែងសម្រាប់ដាក់ឯកសារផ្សេងផ្សេងទៀតហើយបើសិនជាខួរក្បាលយើងនឹងដើរប្រមូលតែរឿងអខកមកទុកក្នុងចិត្តរបស់យើងវាអត់មានសេចក្តីសុខទេវាមានតែភាពមួម៉ៅក្តៅក្រហាយយើងតោះឲ្យសាងខ្លួនយើងសាងចិត្តយើងសាងបេះដូងយើងនឹងឲ្យទៅជាសួនច្បារយើងចូលចិត្តទៅដើរមើលសួនច្បារទៅដើរលេងកេរីរំឬក៏ថាសួនណាដែលមានផ្កាល្អល្អហ្នឹងវាសប្បាយរីករាយណាស់ពីព្រោះវាសម្បូរដោយភាពស្រស់ថ្លាសប្បាយមានផ្កាមានភ្ញីយ៉ាងណាចិត្តរបស់យើងណាបើយើងឆ្លាតយើងដើរទៅយកតែ
រឿងល្អល្អមកទុកក្នុងខ្លួនយើងបានណាផ្ការមើលចំណុចមើលអ្នកដតីហ្នឹងក៏មើលក្នុងចំណុចល្អឃើញគេល្អឃើញគេមានអីប្រសើរយើងយកចំណុចហ្នឹងមកវាឧបមាដោយថាលោកដើរបាំងស្គូលជីវោក្នុងព្រៃអញ្ចឹងអាណាដែលយកមកប្រើបានយកមកប្រើអាណាប្រើបានទេបោះចោលយ៉ាងណាវិធីសាស្ត្រមើលមនុស្សហ្នឹងគឺថាមើលកន្លែងណាដែលជាចំណុចល្អរបស់អ្នកដតីយើងយកមកទុកក្នុងចិត្តមកយកមកទុកក្នុងគូបាយយកមកពិគិតពិចារណាសរសើរបុគ្គលនឹងទៅហើយរៀនសូត្រពីបុគ្គលនឹងទៅរឿងណាដែលអាក្រក់ក៏យើងអាចសិក្សារៀនសូត្រពីបុគ្គលនឹងដែរប៉ុន្តែកុំឲ្យមានភាពមូម៉ៅក្តៅក្រហាយខឹងច្នៃស្អប់ជាមួយបុគ្គលនឹងពីព្រោះវាធ្វើឲ្យយើងនឹងក្តៅក្រហាយអាហ្នឹងជារឿងមួយសំខាន់ណាស់អ្នកខ្លះទៅគិតបារម្ភពេកពីរឿងរាវដែលនឹងត្រូវកើតឡើងក្នុងអនាគតទាំងដែលខ្លួនឯងមិនដឹងថាកើតមែនឬក៏មិនកើតហ្នឹងអញ្ចឹងរៀនរស់នៅក្នុងបច្ចុប្បន្នហ្នឹងឲ្យបានច្រើនរៀនមានស្មារតីតាមដានចិត្តរបស់យើងក្នុងថ្ងៃនេះក្នុងពេលនេះឲ្យបានរឿយរឿយឲ្យកុំប្រែតបដោយចិត្តហ្នឹងឲ្យរវើរវាយខ្លាំងពេកអ្នកដែលប្រែតបដោយចិត្តហ្នឹងឲ្យរវើរវាយខ្លាំងពេកមានគ្រោះថ្នាក់ក្នុងជីវិតនឹងខ្លាំងមែនតើរហូតដល់អ្នកខ្លះទៅកើតជំងឺវិបត្តិផ្លូវចិត្តហើយឆេវឆាវប៉ះម្បានអាហ្នឹងមកពីហេតុអីដោយសារយើងមិនព្យាយាមតាមដានអប់រំណែនាំចិត្តហ្នឹងឲ្យបានល្អហើយយើងប្រមូលទៅរឿងអាក្រក់រឿងមិនល្អរឿងមួម៉ៅរឿងក្តៅក្រហាយយើងយកខួរក្បាលយើងទៅជាធុងសម្រាមទៅវិញដល់អញ្ចឹងវាមានមេរោគផងវាមានក្លិនស្អុយផងវានាំឲ្យកើតទុកការជំងឺមហារីកចិត្តនឹងផងហើយមានតែយើងទេអាចព្យាបាលគឺថាព្យាយាមបោះសម្អាតនៅរឿងរ៉ាវអាក្រក់ៗនឹងក្នុងចិត្តឲ្យច្រើនទៅយើងនឹងបានសេចក្តីសុខសូមប្រគេនពរនិងជូនពរញាតិញោមសូមបានប្រកបតែពុទ្ធពរ4ប្រការយុវណៈសុខៈពលៈ8គ្លៀងគ្លាតឡើងការចំពោះប្រតនត្រ័យដោយសេចក្តីជ្រះថ្លាសូមថ្វាយបង្គំធារានិធិរៈគ្រប់អង្គចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងថ្ងៃនេះនឹងលើកយកអំពីពាក្យមួយថាយោនិសោមនសិការៈព្រះអង្គសម្ដែងថាមនុស្សភិក្ខុទាំងឡាយថាគាត់រកអីមិនឃើញទេថាកុសលដែលមានហើយវិនិច្ឆ័យទៅកុសលដែលមិនទាន់កើតនឹងវាមិនកើតឡើងដោយសារធម៌មួយគឺអយោនិសោមនសិការៈប្រែមកវិញថាមិនចេះធ្វើទុកក្នុងចិត្តឲ្យត្រូវទំនងគិតខុសបើនិយាយឲ្យសាមញ្ញឲ្យខ្លីថាគិតខុសហើយព្រះអង្គសម្ដែងបកទៅវិញថារកអីមិនឃើញធម៌មួយដែលនាំឲ្យចម្រើនកុសលធម៌ហ្នឹងគឺថាយោនិសោមនសិការៈប្រែថាគិតត្រូវគិតត្រូវយ៉ាងម៉េចគិតខុសយ៉ាងម៉េចឧបមាថាអ្នកខ្លះកើតមកក្នុងតកោអ្នកក្រអញ្ចឹងចោះបន្ទោសម៉ែបន្ទោសឪម៉ែឯងមិនមានដូចគេទៅងក់ឃើញគេនោះម៉ែគេឪគេគេឲ្យទិញម៉ូតូគេឲ្យកូនដើរលេងម៉ែឯងអីក៏តាំងម៉េះអត់ទាំងលុយចាយអត់មានទាំងបាយអីគ្រប់គ្រាន់អញ្ចឹងយើងគិតខុសនាំឲ្យយើងនឹងមួម៉ៅក្តៅក្រហាយជាមួយនឹងអ្នកមានគុណឪពុកម្ដាយខ្លួនឯងប៉ុន្តែបើគិតត្រូវវិញគេថាអូម៉ែអញប្រឹងណាស់ទោះជាគាត់ក្របបាបមិនម៉ាក៏ឲ្យគាត់តស៊ូចិញ្ចឹមអញតាំងពីតូចរហូតដល់ធំប៉ុណ្ណឹងជាការលះបង់មួយធំធេងសម្រាប់គាត់ហើយយើងប្រឹងតស៊ូទៅទៀតខ្មែរយើងមានពាក្យមួយថាកុំតូចចិត្ត
និងវាសនាកុំតវ៉ានឹងព្រំលិខិតខ្ញុំកណាត់មកភាពសុំសុំដោពាក្យនឹងទៅបន្តិចថាកុំតូចចិត្តនឹងវាសនាបើកើតក្នុងតកូលក្រម៉ែឪក្រអត់លុយចាយគ្រប់គ្រាន់កុំតូចចិត្តនឹងវាសនាប៉ុន្តែត្រូវតវ៉ានឹងព្រំលិខិតនឹងណាយើងត្រូវធ្វើម៉េចដើម្បីដោជោគវាសនាក្នុងជីវិតរបស់យើងកុំឲ្យវាក្រអញ្ចឹងទៅទៀតពីព្រោះជោគវាសនារបស់យើងអនាគតរបស់យើងគឺយើងអ្នកនឹងឯងជាអ្នករៀបចំជាអ្នកចាត់ចែងជាអ្នកគូប្លង់សម្រាប់ដើរផ្លូវទៅកាន់ជោគជ័យក្នុងអនាគតហ្នឹងមិនមានព្រះព្រំមេណាអ្នកចាកំណត់ថាយើងត្រូវតែឡើងថ្នោតនៅតែឡើងថ្នោតមកជីវិតទេបើយើងមានសន្តានចិត្តចង់ផ្លាស់ប្ដូរយើងអាចចិត្តពិតជាអាចផ្លាស់ប្ដូរបានណាស់អញ្ចឹងវានៅលើការគិតរបស់យើងឯងខ្ញុំកណាត់ថាភាពលើកវីរៈបរោះជនជាតិឥណ្ឌាមួយឈ្មោះដុកទ័រអំបេកាគាត់ហ្នឹងជាមនុស្សកើតជាមនុស្សចន្ទាមនុស្សចន្ទាគឺថាជាមនុស្សដែលគេស្អប់ខ្ពើមក្នុងសង្គមប៉ុន្តែគាត់មានស្មារតីមួយគាត់មិនបន្ទោសវណ្ណៈគាត់មិនបន្ទោសស្ថានភាពគ្រួសារទេគាត់មានស្មារតីមួយគឺសិក្សារៀនសូត្រមកជីវិតរបស់គាត់ហ្នឹងបើទោះជាថាអត់មានកៅអីអង្គុយរៀនក៏ដោយគាត់រៀនមើងពុួយឬក៏ថាអង្គុយនឹងដីឬក៏ថាផឹកទឹកស្រះគេផឹកទឹកក្បាលរូមីណេក៏ដោយប៉ុន្តែគាត់ប្រឹងតស៊ូរៀនរហូតដល់បានសញ្ញាបត្របណ្ឌិតបណ្ឌិតច្បាប់ហើយត្រឡប់មកវិញទៅសេរដ្ឋធម្មនុញ្ញរបស់ប្រទេសឥណ្ឌានៅសប្តាហ៍ថ្ងៃគេដាក់រូបថតគាត់ជាវីរៈបុរសជាតិអញ្ចឹងយើងមើលដោយសារការគិតត្រូវនឹងសំបីរឿងនឹងជារឿងមិនល្អកើតឡើងក្នុងជីវិតក៏ដោយប៉ុន្តែមនុស្សដែលចេះគិតនឹងគឺថាយកនៅរឿងរ៉ាវទាំងអស់នឹងបំភ្លៃវាបំខ្លែងវាឲ្យទៅជាសេចក្តីតស៊ូព្យាយាមដើម្បីឲ្យសម្រាប់គោលដៅក្នុងជីវិតហ្នឹងយើងរឿងរ៉ាវទាំងអស់ក្នុងជីវិតហ្នឹងជួនកាលអ្នកដែលគិតខុសឧបមាឃើញគេល្អឃើញគេឡើងឋានៈឃើញគេបើឡើងប្រាក់ខែវាគួរតែថាយើងសប្បាយរីករាយផ្ដល់កម្លាំងចិត្តអូយអរគុណល្អណាស់សូមជួយអបអរសាទរឡើងឋានៈឡើងបុណ្យស័ក្តិឡើងប្រាក់ខែអីចឹងវាគួរតែមានចិត្តសប្បាយប៉ុន្តែផ្ទុយទៅវិញអ្នកដែលគិតខុសគេហៅអយោនិសោមនិស្ការៈហ្នឹងទៅជាចំណែនគិតតែឈ្នានេះវាមិនគួរសោះវាមិនត្រូវសោះវាមិនសមសោះអាហ្នឹងវាអន់ណាស់វាអញ្ចេះរកចំណុចខ្សោយរបស់គេមកបន្ទុកមកបដាក់ហើយនឹកថាវាចង់វាគួរតែបានរឿងហ្នឹងមកឯងវិញឬក៏ថាគេរស់ស៊ីមានទៅគេចំណែនគេអញ្ចឹងទៅហើយអាហ្នឹងដោយសារការគិតខុសហ្នឹងនាំឲ្យកើតអកុសលទៅអញ្ចឹងទៅអញ្ចឹងរឿងក្នុងលោកនេះទោះជារឿងល្អក្តីទោះជារឿងអាក្រក់ក្តីបើយើងមានយោនិសោមនស្សការៈប្រែថាយើងគិតត្រូវយើងចេះឆ្នៃក្នុងការគិតហ្នឹងឲ្យបានមានបញ្ញាយើងនឹងបានផលប្រយោជន៍ពីរឿងរ៉ាវទាំងអស់ហ្នឹងចឹងខ្ញុំកណាសូមប្រគេនបុណ្យកណាគុណចាស់ជូនបុណ្យដល់ញាតិញោមទាំងអស់សូមបានត្រេកអរបុណ្យកុសលជាឧបនិស្ស័យរួចផុតចាក់ទុកសូមអនុមោទនា